នេះព្រះបន្ទូរបស់ព្រះដែលយើងនឹងស្វែងយល់ជាមួយគ្នាមានចំណងជើងថាសញ្ញាថ្មីនឹងព្រះសូមចំណាយពេលចែកចាយព្រះបន្ទូរបស់ព្រះជាមួយគ្នាផ្នែកមនុស្សយើងមានអ្វីអ្វីជាចរន្តដែលมันអាចមើលឃើញកុំខកចោលក៏ផ្នែកយើងមើលมันឃើញពិភពនៅឆ្ងាយពេកក៏យើងមើលมันឃើញហើយនៅគៀកពេកក៏មើលมันឃើញតូចពេកក៏មើលมันឃើញ ហើយធ so ំព so េកក so ៏មើលមិនឃើញដែរយើងកំពុងតែរស់ដល់ជាប់ក្នុងដែនកំណត់នៃពេលវេលានឹងទីកន្លែងបែបនេះឯងអ្វីអ្វីទៅនោះមានវត្តមានប៉ុន្តែយើងមិនអាចបញ្ជាក់ពីវត្តមាននោះទាន់ក្នុងភ្នែកយើងបានទេអ្នកនរគ្នាសូមគិតជាមួយគ្នាដើម្បីមើលឃើញរបស់ដែលយើងមិនអាចមើលឃើញគឺមានអអ្វីមួយដែលឲ្យយើងបានមើលឃើញមែនទេ ជាទូទៅនាឡិកាគឺជាឧបករណ៍ដែលបានបកប្រែមកដើមបីយើងអាចមើលឃើញពេលវេលាដែលមើលមិនឃើញមិនអញ្ចឹងឬឧបករណ៍ដែលបានបកប្រែមកហើយយើងមើលឃើញរបស់ដែលមើលមិនឃើញគឺមាននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងបើគិតមើលនីមួយៗទៅនោះនិនឹកឃើញជាច րան ដែរអញ្ចឹងតើយើងអាចរົບព្រះដែលមើលមិនឃើញបានដោះរបៀបណាអ្វីដែលព្រះបានបកប្រែមក ដំបីយើងបានមើលឃើញពិភពដែលមើលមិនឃើញនោះគឺព្រះគម្ពីនេះឯងមិនចឹងឬអ្វីដែលគេបានបង្កប់មកដំបីបានមើលឃើញពិភពដែលមើលមិនឃើញនោះគឺជានេលិកាអ្វីដែលបានបង្កប់មកដំបីបានមើលឃើញពិភពដែលមើលមិនឃើញនោះគឺជាព្រះគម្ពីនេះហើយអញ្ចឹងសិភើយនៃសក្តិបិទ្ធដែលឲ្យយើងបានមើលឃើញអ្វីអ្វីគ្រប់យ៉ាងអំពីនគរព្រះដែលមើលមិនឃើញរូបភាពរបស់ព្រះ នឹងព rum... wisdom... IB... yes. ្រះដែលមើលមិនឃើញនោះគឺជាព្រះកម្ពីអ្នករាល់គ្នាហ่าនឹងខ្ញុំនៅសប្តាហ៍ថ្ងៃនេះកំពុងរុញនូវចំនួនព្រះវិញ្ញាណបុរសជនហើយកំពុងធ្វើបន្តយ៉ាងច្រើនថាព្រះគ្រីអានសង្ហុងគឺជាព្រះព្រះកម្ពីក៏បាទบ่រៀនបែបមនុស្សដែរមែនទេព្រះវបិតានិងព្រះមេដាដែលជាព្រះវិញ្ញាណនឹងប្រពន្ធថ្មងថ្មីគង់នៅពិតមែន តាមវត្តមានរបស់ទ្រុងនៅពិភពដែលមើមិនឃើញបែបនេះយើងអាចបញ្ជាក់បានហើយជាបានយ៉ាងដូចមិនដេចព្រោះថាតាមរយៈព្រះកម្ពីទ្រុសបានបង្កមកឲ្យយើងបានមើលឃើញទាំងស្រុងហើយប៉ុន្តែសូម្បីតែព្រះកម្ពីដែលបានបង្កមកឲ្យបានមើលឃើញនេះក៏មានមនុស្សដែលស្ថិតនៅក្នុងស្ថានភាពថាទោះមើលក៏មើលមិនឃើញទោះបានស្ដាប់ក៏ស្ដាប់មិនឮហើយក៏មិនយល់ផងក្នុងចំណោមមនុស្សលោកជាច្រើន ហេតអ្វីបានជាអ្នករាល់គ្នានិងខ្ញុំនៅសពថ្ងៃនេះកំពុងតែជឿលើព្រះអន្ធសង្ឃងថាជាព្រះនៅចំនួនព្រះវិញ្ញាណបស់ក្រុមហ៊ុននេះហេតអ្វីបានជាយើងជឿលើព្រះអន្ធសង្ឃងថាជាព្រះកាលពី2000ឆ្នាំមុនហេតអ្វីបានជាពួកសាវៈនិងពួកបព្វក្រុមហ៊ុនព្រះវិហារដ ாம் ជឿលើព្រះយេស៊ូវដែលបព្វកសាច់ឈាមថាជាព្រះច្បាស់ជាមានមូលហេតុហើយមែនទេគឺដោយសារតែពួកគេបានឃើញអ្វីមួយយ៉ាងថាយើងក៏បានឃើញដែរ nilaka ba ma ka mo daem ba oy meur khoeng pe veli dae meur mon khoeng kompong tae dae te nei chi utiho chae sdaing muoy doy khnie nei dae ba min nei nei tha khnyom chi preh ha neak nu tha khnyom chi preh ba sot tae tha chi preh a ing jung ta neana chi preh pat te ba san chi min opokor dae aich ban chaich khlaeng khlaeng neam pat ta lo a ye na te preh kompi keu chi opokor dae min damlai mayan dae min tu natee baem nu aing អញ <preachers> <ti ch spell thealayas> ្ច네ឹងហេតុអ្វីបានជាយើងថាព្រះអានសង្ហងគឺជាព្រះពួកហោរាប្រាប់តាមរយៈព្រះគម្ពីរដូចនេះថាអ្នកដែលប្រកាសពីសក្តិភពដ៏មានទម្ល ਾਈ ដែលជាសញ្ញាថ្មីនៅ ph ាននេះនោះគឺជាព្រះនៃយើងរាល់គ្នាហើយក៏ប្រាំយ៉ាងច្បាស់ទីថាយើងបានជារាជរបស់ទ្រង់ហើយទ្រង់នឹងធ្វើជាព្រះដល់យើងព្រះគម្ពីរនឹងពួកហោរាធ្វើបន្តយ៉ាងច្បាស់ថាចំពោះទូនាទីនេះ ក្រៅពីព្រេះគ្មានណាអាចធ្វើបានឡើយមែនទេរវាងត្បូងពិតនិងត្បូងคล้ายคล้ายយើងអាចបញ្ជាក់បានតាមរយៈម៉ាស៊ីនដោយគ្នាដែរបើព្រេះគូនៅក្នុងចំណោមមនុស្សជាតិតើយើងអាចមើលស្គាល់ត្រង់បានដល់របៀបណាស់យើងអាចបញ្ជាក់តាមរយៈព្រេះកម្ពីបានជាឧបករណ៍ដែលបានបង្កើតមកឲ្យបានមើលស្គាល់ព្រេះមែនទេ អង ban tử tử ្គចឹងតាព្រះគម្ពីរបានធ្វើបន្ទាល់យ៉ាងដូចម្តេចខ្លះថាព្រះអញ្ញសង្ហងជាព្រះគឺដោយសារតែទ្រង់បានណំយកសញ្ញាថ្មីមកហើយទ្រង់បានសន្យាឋានសុរដ៏អស្ចារ្យតាមរយៈសញ្ញាថ្មីនោះព្រះគម្ពីរធ្វើបន្ទាល់ថាទ្រង់ជាព្រះដ៏ពិតថ្ងៃនេះសូមយើងមើលសេចក្តីបន្ទាល់នោះជាមួយគ្នាសូមមើលយេរេមៀជំពូក31ខ31ព្រះយ ሖਵਾ ទ្រមេនព្រះបន្ទូលថានឹងមានក្រៀមមកដល់ ដ well ែលឯងតាំងសញ្ញាថ្មីនឹងពួកវងអ៊ីស្រាអែលហើយនឹងពួកវងយូដាប្របពេលដែលយើងសិក្សាព្រះបន្ទូររបស់ព្រះយើងត្រូវតែយកចិត្តទុកដាក់ថាអ្នកដែលបាននិយាយថាអញនឹងតាំងសញ្ញាថ្មីគឺជាអ្នកណាតើអ្នកណានឹងតាំងសញ្ញាថ្មីឡើងមានចានទុកថាអញនេះគឺយេហូវ៉ានឹងតាំងឡើងអញ្ចឹងបើចង់យល់ពីព្រះយេហូវ៉ាជាដំបូង យើងត្រូវតែយល់អំពីព្រះត្រៃសារណៈគុំសិនតើព្រះយេហូវ៉ាជាណាណាទ្រង់ជាព្រះយេស៊ូវហើយតើព្រះយេស៊ូវជាណាណាទ្រង់ជាព្រះនាមថ្មីគឺព្រះអ័នសង្ហុងព្រះហួយដាព្រះយេហូវ៉ាព្រះបុត្រាព្រះយេស៊ូវគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធព្រះនាមថ្មីគឺព្រះអ័នសង្ហុងទោះយើងមកដល់នៅព្រះនាមខុសគ្នាក្នុងចំនួនខុសគ្នាតែទ្រង់គឺជាព្រះតែមួយប្រហែលជា2700ឆ្នាំមុនរហូតពីឥឡូវនេះទៅហោរាយេរេមៀ ប sa an eh ានទីពីលក្ខណៈពិសេសរបស់ព្រះថាទ្រង់ច្បាស់ជាយើងមកផែននេះហើយតាំងឡើងសញ្ញាថ្មីស32មិនមែនតាមសញ្ញាដែលអញបានតាំងនៅពួកអាយកោគេនៅថ្ងៃដែលអញបានចាប់ដៃដល់គេចេញពីស្រុកអេស៊ីមកនោះទេជាសេចក្តីសញ្ញាដែលព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាគេផ្ដាច់ចេញហើយទោះបងអញជាប្ដីដល់គេក៏ដោយគឺព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថា សិកដីសញ្ញាដែលអាញ់នឹងតាំងចំពោះពួកវងអ៊ីស្រាអែលក្នុងពេលក្រោយគ្រានោះគឺយ៉ាងដូចនេះអាញ់នឹងយ៉ាងម៉េចហើយអ្នកដាក់ក្រឹត្យបេណៃរបស់អាញ់នៅខាងក្នុងខ្លួនគេទាំងចរិតទុកក្នុងចិត្តគេនោះអាញ់នឹងធ្វើជាព្រះដល់គេហើយគេនៅបានជារាជរបស់អាញ់អាញ់ចិត្តនៅត្រង់នេះសិកដីសន្យាដែលផ្ជាប់តំណងគ្នារវាងព្រះនិងរាជរបស់ទ្រង់គឺជាសិកដីសន្យាអ្វី ទ <laughs> ្រង់ថ teem ាទរុណបុញចៈពីដំណាក់តំណងតាមរយៈទីសម្គាល់សញ្ញាថ្មីក្នុងព្រះកំពេរតែ66កันព្រះបាលរៀបចំយ៉ាងសង្ខេបដើម្បីយើងស្គាល់ព្រះដែលបានយឺមមកដល់បំព៌សាច់ឈាមបានយ៉ាងងាយតាមរយៈសេចក្តីទៅនេះនៅពេលព្រះយើងមកផែនេះទរុណបុញជាប់តំណាក់តំណងរវាងព្រះនិងរាជរបស់ទ្រង់ដោយសញ្ញាថ្មីហើយតាមរយៈសញ្ញាថ្មីទ្រង់ធានាឲ្យយើង បានទទួលមរតកនៃឋានសួរដ៏អស្ចារ្យទៀតព្រះបាទបន្តទៅតាមមរុជាថាបើចង់យល់ពីខ្ញុំនោះចូលអានរងគ្នាយល់ពីសញ្ញាថ្មីសិនគឺទ្រងបាលមានប្រតិយចង់ឲ្យយើងយកចិត្តទុកដាក់ថាអ្នកណាជាអ្នកដែលមកផែនៃនេះឆាយតាំងឡើងប្រព័ន្ធនៃសេចក្តីពិតសញ្ញាថ្មីឲ្យប្រសិទ្ធភាពនៃសញ្ញាថ្មីនិងទូននីតិនៃសញ្ញាថ្មីមិនមែនត្រឹមតែផ្ដាច់បាបប៉ុណ្ណោះទេ គឺនឹងឲ្យយើងបានបរដ័កនៃឋានសូដអកលទុកជាសេចក្តីសន្យាទៀនសេចក្តីសន្យាបែបនេះព្រះបានទុកនៅក្នុងសញ្ញាថ្មីរួចហើយមានចែងទុកថានោះឲ្យរាល់គ្នាដែលកាន់តាមសញ្ញាថ្មីនៅបានជារិះរបស់អញឲ្យអញដែលបង្រៀនសេចក្តីពុទ្ធសញ្ញាថ្មីនឹងធ្វើជាព្រះដល់អញរាល់គ្នាអ្នករាល់គ្នាតើនេះស្មុកស្មាញស្หายពិបាកទេព្រះទ្រង់បានរៀបចំយ៉ាងញាស្រួលខ្លាំងណាស់ហើយយ៉ាងសង្ខេបមែនទេ អញ្ចឹងយើងគ្រាន់តែបញ្ជាក់ថាអ្នកណាបានមកផែននេះដែលនាំយកសាក្ដីពុតសញ្ញាថ្មីមកទៅបានហើយមែនទេ?ស្នើចំនួនពរិជ្ជបត្រាកាលពី2000ឆ្នាំមុនតើអ្នកណាបាននាំយកសញ្ញាថ្មីមកតាមទំនៀមរបស់ហោរាគឺព្រះយេស៊ូចោះចំនួនព្រះវិញ្ញាណបរិសុទ្ធជុំក្រោយនេះយើងអាចស្គាល់បានភ្លាមតែម្ដងអញ្ចឹងអ្នកដែលបានឲ្យយើងទទួលសាក្ដីសញ្ញានៃមរតកឋានសួគ៌អកលតើរយៈសាក្ដីពុតសញ្ញាថ្មី គឺជាព <independents> ្រះគិរិះលើកទី2ដែលបានយើងមកផានដែលនេះតាមរបៀបមីលគីសាដែងហើយយើងអាចស្គាល់បានថាអ្នកដែលបំផ្លាញសេចក្តីស្លាប់ហើយសូនបាត់ទៅជាដារ៉ាតាមទំនៀមអេសាយជំពូក25ថាយើងបានរងចាំទ្រង់ហើយទ្រង់នឹងជួយសង្គ្រោះយើងនោះគឺជាព្រះនៃយើងរាល់គ្នាមែនទេ?ແຕ່រាល់គ្នាព្រះបុណ្យទូព្រះគម្ពីរมันស្មុកសមាញ់ទេគឺងារនេះ ប៉ុន្តែតើអ្វីបានបាត់បង់គឺសេចក្តីជំនឿដែលជឿលើព្រះបន្ទូលរបស់ព្រះបានបាត់បង់ហើយដូច្នេះដោយសារគេមិនព្រមទទួលហើយជឿលើព្រះបន្ទូលដ៏មានតម្លៃនេះតែម្ដងនោះទោះពេលនេះព្រះបានយាងមកផែននេះកំពុងធ្វើកិច្ចការនៃទំនៀមក៏ដោយក៏គេមិនបានស្វែងរកព្រះមិនបានទទួលទ្រុមហើយមិនបានយល់ពីទ្រង់សោះនោះគេក៏មិនព្រមទៅតាមផ្លូវនៃសេចក្តីបរិញ្ញនេះយ៉ាងត្រឹមត្រូវទៅទៅ ដោយជំនីលិកាជាឧបករណ៍ដែលអាចឲ្យយើងមើលឃើញពីវាលដែលកំពុងកន្លងហួសទៅនោះយើងក៏អាចបញ្ជាក់ពីវត្តមានរបស់ព្រះដែលគង់នៅក្នុងចំណោមមនុស្សជាតិតាមរយៈសិក្រេបង្រៀនក្នុងព្រះគម្ពីរបានភ្លាមតែម្ដងមែនទេព្រះបានបន្ទូលថាអញនឹងតាំងឡានមិនមែនអារិយ៍ជាអ្នកតាំងឡានទេមិនមែនជាអ្នកចិត្តខាងជាអ្នកតាំងឡានទេហាក៏មិនមែនអ្នកប្រាយខៅរូបវិជាលបបីលបាយណាជាអ្នកតាំងឡានដែរ សញ្ញាថ្មីនេះតើមានតែអ្នកណាទាំងឡាយព្រះទ្រង់មានបន្ទូលហើយថាអញគឺយេហូវ៉ានឹងតាំងឡើងនៅចំណោមព្រះអយដាដោយប្រនាមព្រះយេហូវ៉ានៅចំណោមព្រះជបុត្រទ្រង់ដោយប្រនាមព្រះយេស៊ូវហើយនៅចំណោមព្រះវិញ្ញាណបរិសុទ្ធចុងក្រោយព្រះបានជាមកផែននេះដោយប្រនាមព្រះអានសឹងហុងហើយធ្វើកិច្ចការនោះនេះហើយជាសេចក្តីបម្រើក្នុងព្រះគម្ពីរហើយជាទំនាញមែនទេចំពោះអ្វីៗទាំងអស់នេះយើងមិនត្រូវការបដិសាស្ត្រសំបីតែបន្តិចនោះឡើយ ព្រោះថាព្រះទ្របបានជាមកបែបនេះមែនហើយបានជាមកតាមទំនៀមដែលបានទៀងតាមរយៈហោរាសសូមយើងមើលជាមួយគ្នាហេព្រើរចំពុក9សូមមើលហេព្រើរចំពុក9ខ11 ប៉ុន្តែការប្រកិះបានយាមមកធ្វើជាសម្ដេចសង្ខខាងឯសក្តិឡោអតត្រូវមកគឺធ្វើដោយសាររកអបអសុទ្ធដល់ពិសេសជាងហើយគ្រប់លក្ខជាងដែលមិនបានធ្វើដោយដៃគឺថាมันមិនແມ່ນជារបស់ផងលុគីនេះទេនោះត្រូវបានយាងចូលទៅក្នុងទីក្រុមហ៊ុនបំផុតមួយដងជាសម្រេចតែបានសក្តិប្រោះលុះនៅអកការចេញញឹកមិនមែនដោយយកឈាមបបែឈ្មោះឬឈាមកូនគួរទេគឺដល់យកព្រះរហ័តនៃព្រះអង្គទ្រង់វិញត្បិតបានសិនជិះឈាមកូនឈ្មោះនិងឈាមបបែឈ្មោះហើយផេះគួរក្រមុំដែលគេប្រោះលឺមនុស្សស្មោះគ្រូក បាននិយាយនៅនោះចេញជាបរិសិទ្ធខាងសាច់ឈាមបានទៅហើយចំណងបំប្រលហាត់របស់ព្រះគ្រីស្ទដែលត្រូវបានផ្ পায় ព្រះអង្គត្រូវអិនស្ៅមកដល់ព្រះដោយសារព្រះវិញ្ញាណដ៏គង់នៅអកការជនិតនោះនឹងសម្អាតទាំងបញ្ញាចិត្តអ្នករស់គ្នាពីអស់ទាំងការស្លាប់ផងដើម្បីបំបំរើព្រះដ៏មានប្រជញ្ញារស់តាជាជាអបាមានទៅទៀតដ៏ហើយនោះបានចត្រងជាអ្នកកណ្ដាលនៃអ្វីនៃសញ្ញាថ្មីដើមបែបពួកអ្នកដែលត្រងហៅបានទៅទូសេចក្តីសន្យាទុកជាមរតកដ៏នៅអកការជនិត ដោយត្រូវសឹកគុត្តប្រយោជន៍នឹងប្រោះលូគេអរុបពីការរំលងដែលគេប្រព្រឹត្តពីការនៅក្រមសញ្ញាចាស់នៅឡើយ។ដើម្បីឲ្យមនុស្សជាតិទាំងអស់បានទទួលគេអកតដ៏អស្ចារ្យគឺមករដោនគរឋានសុតាមរយៈសញ្ញាថ្មីជុំតាប្រែបានធ្វើទូននតិជាអ្នកកណ្ដាលនៃអ្វីគឺត្រូវបានធ្វើទូននតិជាអ្នកកណ្ដាលនៃសញ្ញាថ្មីដូច្នេះសញ្ញាថ្មីនេះមិនមែនជាសក្តីប្រតិ បានអ្នកណាក៏អាចតាំងឡើងបានហើយអាចបង្រៀនបាននោះទេគឺមានតែអ្នកណាបើយើងមើលទំនៀមរបស់ព្រះកម្ពីនៅពួកហារ៉ាសញ្ញាថ្មីគឺជាសក្តិបិទ្ធដែលមានតែព្រះប៉ុណ្ណោះទើបអាចដំណើរការឲ្យបង្រៀនបានដោយយាងមកផាននេះដូច្នេះបានអ្នករាល់គ្នាគិតយ៉ាងប្រុងប្រយ័ត្នតអ្នកណាបាននាំយកសក្តិបិទ្ធនៃសញ្ញាថ្មីមកនោះអាចបែងចែកព្រះបានយ៉ាងងាយហើយអាចយល់និងយល់ដល់បាន នៅឆ្នាំ1948គឺនៅឆ្នាំដែលម៉េចបានលើវៀត្រឡប់ជិទុនហើយស្លឹកកបិចឡើងតោអ្នកណាបានទទួលប៉ុនជម្រុញទឹកតាមទំនៀមថាលោកជិតមកដល់ហើយក៏នៅ bmod ធៀបផងហើយបានធ្វើកិច្ចការតាមទំនៀមនៃរាជរបស់ដាវីតសុំគិតយ៉ាងយកចិត្តទុកដាក់តោត្រង់ជានណាយើងមិនមែនចេះតែជឿថាប៉ារ៉ានសុងហុងជាព្រះដែលគ្មានផោះតាំងឲ្យໄວនោះទេប៉ុន្តែទាំងព្រះគម្ពីរនិងពួកហៅរ៉ា ទៅទៅបានធ្វើបន្ទូលអំពីព្រះអង្គសង្ឃយ៉ាងច្បាស់លាស់ហើយដូច្នេះបើមានកិសួរថាហេតុអ្វីព្រះអង្គសង្ឃជាព្រះនោះអាចឆ្លើយបានថាទ្រង់ជាព្រះដែលថាទ្រង់នាំយកបុណ្យរំលងមកទ្រង់ជាព្រះដែលថាទ្រង់បានប្រតិភិនជីវិតអកុសលទ្រង់ជាព្រះដែលថាទ្រង់បានប្រតិភិនផ្លែជីវិតដល់យើងទ្រង់ជាព្រះដែលថាទ្រង់បានប្រកាសសេចក្តីពិតសញ្ញាថ្មីដល់យើងឬក៏ថាទ្រង់ជាព្រះ ដោយសារទ្រោកបានប្រទៀននំមណាខាវិញ្ញិនដល់យើងយើងអាចនិយាយបានច្រើនមែនមែនទេក្នុងចំឡាយទាំងនោះថ្ងៃនេះយើងកំពុងសិក្សាអំពីសញ្ញាថ្មីសូមមើលលូកាចំពូក22ខ7ថ្ងៃប៉ុនឧបអនុបាក៏មកដល់គឺជាថ្ងៃដែលគេត្រូវសំឡាប់កូនឈាមធ្វើបន់រំលងនោះទ្រងចាត់ពេត្រូនយោហានឲ្យទៅដោយព្រះបន្ទូលថា ជោទធារៀបចំបុត្ររំលងសម្រាប់យើងរ័កគ្នាបបរិភពបបរំលងពិតជាសំខាន់ខ្លាំងណាស់ជំពូកទី13គេក៏ទៅឃើញដូចជាត្រង់បានមានព្រះបន្ទូលហើយគេរៀបចំបុត្ររំលងខ14លុះដល់ពេលហើយទ្រង់ក៏គង់នៅតុកជាមួយនឹងពួកសាវៈទ្រង់មានព្រះបន្ទូលថាមន្តឲ្យខ្ញុំរងទុក្ខលំបាកខ្ញុំបានចង់ទស្សនាទៀនបុត្ររំលងនេះជាមួយអ្នករ័កគ្នាយ៉ាងអស់ពីចិត្ត ព្រះយេស៊ូវដែលមានប្រតិយចង់ទទួលទានបរិមឡងយ៉ាងអស់ពីចិត្តបានបង្ហាញតម្រាមនៃការរក្សាបរិមឡងក្នុងខ19ហើយសូមបន្តទៅខ19នោះទ្រុងក៏យកនំប៉័ងមអអព្រគុណហើយផ្កាច់ប្រតិយតេកេះដោយព្រះបន្ទូលថានេះហើយជារូបកាយខ្ញុំដែលបានប្រតិយមកសម្រាប់អ្នករាល់គ្នាជួយធ្វើបន្តនេះគឺថាដាច់ខាតត្រូវតែរក្សាដើម្បីរំលឹកពីខ្ញុំចុះក្រៅដែលបានបរិភពហើយនោះទ្រុងយកទៅមកធ្វើបាត់ដោយឆ្នាំដែលដោយព្រះបន្ទូលថា ពេលនេះជាសញ្ញាថ្មីដែលតាំងដល់នៅឈាមខ្ញុំគឺជាឈាមដែលត្រូវជ្រូចចែងសម្រាប់អ្នករាល់គ្នាប្រហែលជា700ឆ្នាំមុនព្រះយេស៊ូវយឺមកមានទំនៀមទុកជាមុនតាមរយៈហោរាយេរេមៀថានឹងមានក្រាមម្ដងដែលឯអញ្ញតាំងសញ្ញាថ្មីនឹងពួកវងអ៊ីស្រាអែលហើយនឹងពួកវងយូដាហើយព្រះយេស៊ូវក៏បានតាំងសញ្ញាថ្មីឡើយយេរេមៀចំពោះ31ថាតើអ្នកណានឹងតាំងឡើងគឺព្រះយេហូវ៉ាអញ្ចឹងតើព្រះយេហូវ៉ានិងព្រះយេស៊ូវយ៉ាងដូចម្ដេច ទ exactly ្រង so like. ់ជាព្រះតែមួយអង្គដូចគ្នាបានជាព្រះយេហូវ៉ាមានបន្ទូលថាទ្រូននៅតាំងឡើយហើយព្រះយេស៊ូវក៏តាំងឡើយសញ្ញាថ្មីគឺបើបំពេញទំនាយយ៉ាងច្បាស់ហើយមែនទេដោយសារតែព្រះយេហូវ៉ាព្រះយេស៊ូវនិងព្រះនាមថ្មីព្រះអັນសង្ឃុងมันមែនជាព្រះខុសពីគ្នាគឺជាព្រះតែមួយ ដូច្នេះនៅจํานวนព្រះវរបិតាទ្រង់បានបន្ទូលពីសញ្ញាថ្មីដែលនៅប្រណិមព្រះយេហូវ៉ានៅจํานวนព្រះចបត្រាទ្រង់បានតាំងឡើងសេចក្តីពិតសញ្ញាថ្មីដោយប្រណិមព្រះយេស៊ូវដោយសារតែទ្រង់បានប្រកាសពីនគរនៃដំណឹងល្អសញ្ញាថ្មីបានតែ3ឆ្នាំដូច្នេះតាមដើម្បីបំពេញនគរនៃដំណឹងល្អសញ្ញាថ្មី37ឆ្នាំដែលនៅសល់នោះទ្រង់ត្រូវទៅតែយឺមមកជាលើកទី2ហើយតាំងឡើងនគរនៃសញ្ញាថ្មីថ្ងៃនេះ បានច្រើនធ្វើកិច្ចការដំណឹងល្អអស់37ឆ្នាំដោយនោមយកសញ្ញាថ្មីមកអញ្ចឹងទាំងនៅចំនួនព្រះវរបិតាចំនួនព្រះរជ្ជបុត្រានិងចំនួនព្រះវិញ្ញាណបុរិសុទ្ធដែលអាចផ្កដលជីវិតអកលនឹងសេចក្តីសញ្ញានៃមរតកឋានសុបបានដោយនោមយកសញ្ញាថ្មីមកតើមានតែអ្នកណាគឺមានតែព្រះបុណ្យនេះគឺជាព្រះនៃយើងរាល់គ្នាដូច្នេះ តាមរយៈបងរំលងព្រះបាមានបន្ទូលក្នុងខ20ថាក្រោយដែលបានបរិភពហើយមនុស្សត្រូវបានយកទៅមកធ្វើបែបដូចនោះដែរដោយព្រះបន្ទូលថាពេលនេះជាសញ្ញាថ្មីដែលតាំងដល់នៅឈាមខ្ញុំគឺជាឈាមដែលត្រូវជ្រួចចេញសម្រាប់អ្នករាល់គ្នានេះម្តែដោយអ្នករាល់គ្នាបានស្គាល់ហើយប្រហែលជា300ឆ្នាំក្រោយពីព្រះយេស៊ូវបានយាងឡើងទៅឋានសួគ៌សាករិ៍ពុតសញ្ញាថ្មីបានចាប់ផ្ដើមបាត់បងម្ដងមួយម្ដងមួយនៅសតវត្សទី4 នៅឆ្នាំ321ថ្ងៃជោគសមរាត្រូវលុបចោលនៅឆ្នាំ325បរិបលនត្រូវលុបចោលនៅឆ្នាំ354គ្រីស្ម័បានចូលមកហើយជឿឆ្កានឹងរបបផ្សេងផ្សេងទៀតដែលគេប្រើនៅក្នុងសាសនាដទៃក៏ត្រូវនាំចូលទុកជាឧបករណ៍នៃការថ្វាយបង្គំដោយធ្វើបែបនេះយើងមិនអាចស្វែងរកឃើញសក្តីពិតសញ្ញាថ្មីនៅព្រះវិហារលោកីសបថ្ងៃនេះបានស្អស់នៅក្នុងព្រះវិហាររបស់ព្រះ គៀនដែលនិយាយដោយបប៊ូមមត់ថាជឿលើព្រះប៉ុន្តែពួកគេបែរជាបំពេញព្រះវិហារដល់រូបព្រះរបស់សាសនាដទៃយ៉ាងសម្បូរបែបទៅវិញដោយស្នេហាបានជាព្រះមានបន្ទូលនៅក្នុងការបោះសម្ដាយរបស់សាវកយ៉ូហានថារីអាញ់អើយចូលចេញពីទីក្រុងនោះមកត្រង់ឲ្យចេញពីនោះមកហើយទៅណាត្រង់ថាឲ្យយើងត្រូវតាយ៉ាងម៉េចទៅស៊ីយ៉ូនគឺត្រូវរត់ទៅកុំឲងឡើយនៅរាល់នេះ ក៏លាយដែលយើងរត់ទៅអត់បងអងនោះគឺជាពួកជនុនអ្នកព្រះជាស៊ីយូនដែលរក្សាបន្តិហើយមែនទេតើណានាគងនៅទីនេះគឺព្រះត្រង់គងនៅស៊ីយូនជាមួយយើងអញ្ចឹងតើត្រង់គុកក្រងស៊ីយូននេះដោយសេចក្តីពិតអ្វីហើយនៅនេះត្រង់កំពង់គ្របក្រងដោយច្បាប់នៃសញ្ញាថ្មីហើយបងរៀនយើងដោយសេចក្តីពិតនៃសញ្ញាថ្មីស្រုံးបានខ្លះជាស្ដេចនៃក្រុងស៊ីយូនដឹកនាំនគរនៃដំណឹងល្អសញ្ញាថ្មី ហើយបំពេញចប់ជីវិតនៃដំណើររឡ37ឆ្នាំតាមទំនាញរួចទៅយកឡើងទៅឋានសុវិញមែនទេខែនេះតែករាល់គ្នានិងខ្ញុំត្រូវតែឆ្លាក់ត្រង់សន្នួរថាហេតុអ្វីប្រិញ្ញអន្សងហុងជាព្រះឲ្យជ្រឹងនៅក្នុងចិត្តម្ដងទៀតចាប់ពីបុនជរមួយទឹករហូតដល់អវ័យអវ័យគ្រប់យ៉ាងដែលយើងកំពុងរិះសាសអីឡេនេះសុទ្ធតែជាសញ្ញាថ្មីប៉ុនរំឡងក៏ជាសញ្ញាថ្មីថ្ងៃឈប់សម្រាកក៏ជាសញ្ញាថ្មីបញ្ញត្តិគណសិល្យក៏ជាសញ្ញាថ្មី គ្រប់តាមបញ្ញត្តិនិងច្បាប់ដែលព្រះបានកំណត់នេះទាំងអស់សុទ្ធតែជាសេចក្តីពិតនៃសញ្ញាថ្មីដូច្នេះហើយនៅក្នុងសេចក្តីពិតសញ្ញាថ្មីយើងបានស្ការផ្ដាច់បាននៅក្នុងប្រព័ន្ធសេចក្តីពិតសញ្ញាថ្មីយើងបាននៅជាមួយព្រះហើយនៅក្នុងសេចក្តីពិតសញ្ញាថ្មីព្រះបានធ្វើជាព្រះដល់យើងហើយយើងបានជារាជរបស់ទ្រង់សេចក្តីសញ្ញាដល់ច្បាស់របស់ព្រះនេះគឺមាននៅក្នុងសញ្ញាថ្មីតើអ្នកនៅអំរូជាតិស្គាល់ពីសេចក្តីពិតសញ្ញាថ្មីនេះ មានចៃទុកថាព្រះនឹងឲ្យស្គាល់តកតអំពីនោះស៊ូមឺហេប្រឺចម្ពោះ8ចម្ពោះ8ខ7ជើបាត់បាសិនជាសញ្ញាចាស់អំមានកំហុសសញ្ញាចាស់គឺជាកិរិយានៃសញ្ញាចាស់ដែលព្រះបានប្រទៀនតាមរយៈមកសេះបាត់បាសិនជាសញ្ញាចាស់អំមានកំហុសនោះបានរកកលាបានតាមមួយទៀតឡើយ មួយទៀតជាសញ្ញាអ្វីគឺជាសញ្ញាថ្មីនោះមិនបានរកកាលាបានតាំងសញ្ញាថ្មីឡើយពីព្រោះដែលត្រួតចាប់សេចក្តីកំហុសនោះទ្រមមានព្រះបន្ទូលទៅគេថាមើលព្រះអម្ចាស់មានព្រះបន្ទូលថានៅមានថ្ងៃមកដែលអាចនឹងតាំងឲ្យវិញដែលអាចនឹងតាំងសញ្ញាថ្មីដល់វង្សសានវង្សនៃពួកអ៊ីស្រាអែលនិងពួកយូដាតើអ្នកណានឹងតាំងសញ្ញាថ្មីមានចែកទុកថាអាញ់នឹងតាំងសញ្ញាថ្មីអាញ់ជឹងយើងទៅលើកចុះទុកដាក់ថាអ្នកណានឹងតាំងឡើងសញ្ញាថ្មីមែនទេ ពេលយើងសិក្សាទៅតើជាណាណាអញ្ចឹងព្រះអានសង្ឃជេណាណានេះជាប្រវត្តិសាស្ត្រដែលបានកាត់ឡើងតាមព្រះកម្ពីទាំង66កันនឹងសក្តិបន្តរបស់ពួកហោរាមែនទេមានតែព្រះបណ្ណោះទៅអាចធ្វើទូនតិនេះបានទូនតិដែលតាំងឡើងសញ្ញាថ្មីគឺមានតែព្រះបណ្ណោះកាណាមេវាត្រឡប់ជាទុនហើយស្លឹកកប៉ិចឡានៅពេលនោះខ្ញុំនៅនៅមាត់ទ្វាទាំងគោះតាពេលនោះជាពេលណាពេលនោះ ព្រ <the> ះត្រូវជាពេលវេលានៃទំនីដែលចាប់ផ្ដើមដំណើរល្អនៃឆ្នាំ1948ហើយតាមទំនៀមរាជរបស់ដាវីតព្រះត្រូវយាងផ្លូវនៃទំនី3ឆ្នាំក្នុងពេលយាងមកលំទី1និង37ឆ្នាំក្នុងពេលយាងមកលំទី2ស៊ូមឺខរ8ពីព្រោះដែលទรงចាប់សេចក្តីកំហុសនោះទ្រង់មានព្រះបន្ទូលទៅគេថាមើលប្រោនម្ចាស់មានព្រះបន្ទូលថានឹងមានថ្ងៃមកដែលឯងទាំងសញ្ញាថ្មីដល់វង្សសានដងក្នុងពួកអ៊ីស្រាអែលនិងពួកយូដា momentum ta sikadei sanya da anh ban ta ne puoy ajika ke neu tngai da anh ban chap dai nom ke cheing pi srok esip nu te pruok ke ban ban kan chjoap tam sikadei sanya robos anh nu laoy ha anh ban bae cheing pi ke dae ni ji preah bontu nei proang mejach proang mejach mean preah bontu tha ae sikadei sanya da anh nen tang da vong sao da vong nei puoy israel kraoy krea nu keu tha ha ne dak krae pe nei anh nei knong kommot ke ha ne kot tuk nei knong chet ke phom nu anh nen tveu ji preah da ke ha ke nen tveu ji rieh robos anh នោះមិនចាប់បាយអ accro គ្រប់គ្នាបើរៀនអ្នកចិត្តខាងនឹងបងប្អូនខ្លួនថាចូលស្គាល់ប្រអងម្ចាស់នោះទេត្បិតក្នុងពួកគេមនុស្សនៅស្គាល់អိုင်းគ្រប់គ្នាតាមពីអ្នកតូចរហូតដល់អ្នកធំហើយពីព្រោះអိုင်းនឹងអាណិតមេត្តាចំពោះសក្តិតូចចិត្តរបស់គេហើយអိုင်းនឹងលែងនឹកចាំពីអំពើបាបនិងសក្តិតូចតឹងច្បាប់របស់គេទៀតរីអိုင်းពាក្យដែលថាថ្មីនោះគឺថាព្រះទ្រុសបានធ្វើឲ្យសក្តិមុនតើជីចាស់ហើយរបស់ណាដាត្រឡប់ជីចាស់ហើយមានໄວកលងនោះក៏ចិត្តនឹងសូនមកដែរតកតនូវសញ្ញាថ្មី ព្រ so so ះរះមានបន្ទូលបាបនៃថាអញ្ញឹងលែងនិកចាំពីអង្គពើបាបនឹងសេចក្តីទន្ទឹងច្បាប់របស់គេទៀតគឺមានឯថាទ្រង់នឹងប្រទានការព្រាច់បាបស្្និជាសេចក្តីសន្យាដែលព្រះបានសន្យាដល់រៀះដែលនៅក្នុងសញ្ញាថ្មីដល់បងរៀនអំពីនេះព្រះនៅលេចមកម្ដងទៀតនៅជំនាន់ក្រោយហើយបងរៀនសញ្ញាថ្មីនេះម្ដងទៀតដែលបានបាត់បង់ទៅនៅចំនួនយុគអងឹតនៃសាសនាមានចែងទុកជាទំនាយក្នុងមីកាចំពុខ4រួចហើយ ទ្រូងរបស់រៀនឲ្យយើងរស់គ្នាស្កប់ផ្លើរបស់ទ្រុងនៅជាន់ក្រោយសូមមើលមានការចពុក៤ខ១តាមនៅជាន់ក្រោយខ្ញុំដូចជីទីតាំងព្រះវិហារនៃព្រះយេហូវ៉ានៅបានដើមការឡាងជាកម្ពុនៅអស់ទាំងភ្នំធំអនុបានលើកឡើងខ្ពស់ជាអស់ទាំងភ្នំតូចនោះជួនជីទាំងឡាយនៅឡាងទៅហោហែនៅត្រង់នេះពេលវេលានៃទំនាយគឺជាពេលណាគឺនៅជាន់ក្រោយ ទនក្រោយគឺជាចំនួនព្រះវិញ្ញាណបម្រើរបស់ក្រុមហ៊ុនជុងក្រាចដែលយើងកំពុងតែរស់នៅនេះឯងមែនទេក្រុមដែលជាទីតាមព្រះវិញ្ញាណនៃព្រះយេហូវ៉ានៅបានដើការឡានជាកំពូលនៃអស់ទាំងភ្នំធំហើយនៅបានលើកឡើងខ្ពស់ជាអស់ទាំងភ្នំតូចនោះជាចិត្តដែលឡានទៅហោហែហើយសាសជាចារណនឹងទៅដូចដែលព្រះថាជួមកយើងឡានទៅអាយភ្នំនៃព្រះយេហូវ៉ាគឺទៅអាយព្រះវិញ្ញាណនៃព្រះរបស់យ៉ាកុបចុះក្រុមគឺព្រះនឹងធ្វើអ្វីទ្រង់នៅបង្រៀនឲ្យយើងរាន់គ្នាស្គាល់ផ្លូវរបស់ទ្រង់ នៅយូរនឹងដាល់តាមអស់តាមផ្លូវជ្រោះរបស់ទ្រង់បកប្រែពីន័យនឹងផ្សាយចេញពីក្រុងស៊ីយ៉ូនទៅគឺព្រះបន្ទូលនៃព្រះយេហូវ៉ាពីក្រុងយេរូសាឡិមស៊ីយ៉ូនគឺជាកន្លែងធ្វើអ្វីស៊ីយ៉ូនដែលខ័តត្រូវតែជាកន្លែងរក្សាបុណ្យដូច្នេះទត្រូវតែស្វែងរកកន្លែងដែលមានថ្ងៃឈប់សម្រាកជាបន្តប្រចាំសប្តាហ៍និងមានបុណ្យប្រចាំពីរក្នុងបីដំណាក់ការជាបន្តប្រចាំឆ្នាំ ព្រះវិហេតាមានសក្តិពឹតដូចជាថ្ងៃឈប់សម្រាកបរំលងបុននំផាអត្តម្បាបុនផោដំបងបុនអាទិត្យទី7បុន плом ត្រៃរំលឹកខែបានធុណបាទនិងបុនបារម្ភគឺជាកលៃណានៅសីយុននោះព្រះទ្រង់គង់នៅហើយនៅសីយុននោះអ្នកដែលដឹកនាំយើងដោយសក្តិពឹតដែលជាសញ្ញាថ្មីគឺជាណាណាទ្រង់គឺជាព្រះនៃយើងរាល់គ្នា នេះគឺជាព្រះនៃយើងរាល់គ្នាយើងបានរងចាំទ្រង់ហើយទ្រង់នឹងជួយសង្គ្រោះយើងបើមិនគេសួរយើងថាហេតុអ្វីព្រះអម្ចាស់ទ្រង់ហងជាព្រះសូមគំស្ដែកស្ទើអីសោះហើយឆ្លើយថាទ្រង់ជាព្រះដោយសារទ្រង់បានបង្រៀនយើងពីសញ្ញាថ្មីហើយប្រទានជីវិតអស់កលដល់យើងយើងមានផោះតាមនៅក្នុងនេះហើយសូមស័ក្តិមើលម្ដងទៅទ្រូចសូមបង្រាញ់ព្រះគម្ពីរហេតុអ្វីព្រះអម្ចាស់ទ្រង់ហងជាព្រះ ទ្រង់ជាព្រះដែលសាស្ត្រទ្រង់បានធ្វើបន្ទាល់ពីព្រះមេដាក្នុងអេសាយចំពុក62នៅលោកកបាទចំពុក3ថាមានតែនរណាទើបអាចធ្វើបន្ទាល់ពីព្រះមេដាបានមានចែងទុកថាមានតែប្រយោជន៍ដាប៉ុណ្ណោះទើបអាចធ្វើបន្ទាល់ពីព្រះមេដាបានដោយជាក្របទំនីយរបស់ព្រះគម្ពីរនិងពួកហោរាយ៉ាងច្បាស់លាស់សូមយើងធ្វើបន្ទាល់ដល់សាមូរីនៅរហូតដល់ជុំផែនដីបំផុត ជំពូកព្រលឹងដ៏គួរឲ្យអាណិតដែលកំពុងពលេចោតាមមិនស្គាល់ផ្លូវនឹងវិធីទៅឋានសុខសោភ័ណទោះគេមានសេចក្តីជំនឿលើព្រះក៏ដោយខ្ញុំសូមប្រកាសថាសូមអ្នករាល់គ្នាឆ្លើយជាអ្នកបម្រើនៃសញ្ញាថ្មីគ្រប់កលគននេះដែលអាចនាំផ្លូវនៅក្នុងសេចក្តីពិតដ៏ត្រឹមត្រូវទៅដល់ពួកគេផងខ្ញុំសូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះអរគុណច្រើន